ព័ត៌មានក្តៅក្តៅមុននេះបន្តិចបិទបញ្ចប់ប្រតិបត្តិការរុករកជនរងគ្រោះក្នុងហេតុការណ៍ភ្លើងឆេះកាស៊ីណូនៅទីក្រុងប៉ោយប៉ែតដែលសរុបអ្នកស្លាប់26នាក់និងអ្នករងរបួស57នាក់មិនមានប្រជាពលរដ្ឋខ្មែរឡើយដោយប្រើប្រាស់ពេលវេលា39ម៉ោងគិតរហូតមកដល់ល្ងាចថ្ងៃទី30ខែធ្នូឆ្នាំ2022នេះកម្លាំងសមត្ថកិច្ចកម្ពុជានិងថៃបានសម្រេចបិទបញ្ចប់ប្រតិបត្តិការរុករកស្រាវជ្រាវរកជនរងគ្រោះដែលជាប់គាំងក្នុងហេតុការណ៍ឆេះកាស៊ីណូ Gen Diamond នៅក្នុងសង្កាត់អូជ្រៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យទាំងស្រុងហើយអភិបាលខេត្តបន្ទាយមានជ័យលោកអ៊ុំរាត្រីបានប្រាប់សារព័ត៌មាន Fresh News បានឲ្យដឹងថាជាមួយនឹងការបិទបញ្ចប់ប្រតិបត្តិការទាំងស្រុងនេះកម្លាំងប្រតិបត្តិការបានរកឃើញអ្នកស្លាប់សរុប26នាក់និងអ្នករងរបួស57នាក់នៅក្នុងនោះអ្នករងរបួសនិងអ្នកស្លាប់មិនមែនជាជនជាតិខ្មែរឡើយសម្រាប់ប្រតិបត្តិការជួយអន្តរាគមន៍គ្រោះអភិភ័យនេះខាងកម្ពុជាប្រើប្រាស់កម្លាំង19000នាក់និងខាងថៃប្រើប្រាស់កម្លាំងចំនួន221នាក់បើតាមលោកអភិបាលខេត្តសាកសពអ្នកស្លាប់ក្នុងហេតុការណ៍នោះជាជនជាតិថៃចំនួន17នាក់នេប៉ាល់ម្នាក់ម៉ាឡេស៊ីសង្ស័យចិនម្នាក់មិនស្គាល់អត្តសញ្ញាណ6នាក់មិនមែនជាជនជាតិខ្មែរលោកអ៊ុំរាត្រីបានអះអាងថាសម្រាប់កងកម្លាំងប្រតិបត្តិការរុករកវិញកម្ពុជាមានចំនួនសរុប19000នាក់និងកងកម្លាំងថៃ221នាក់គួរជម្រាបថាជនរងគ្រោះដែលនៅមានជីវិតអ្នកខ្លះត្រូវបញ្ជូនសង្គ្រោះនៅប្រទេសថៃអ្នកខ្លះទៀតបញ្ជូនទៅបន្ទាយពេទ្យបង្អែកក្បែរកន្លែងកើតហេតុនៅក្នុងប្រទេសកម្ពុជាបើតាមសេចក្តីរាយការណ៍អាគារកាស៊ីណូខាងលើមានបុគ្គលិកបម្រើការងារប្រុសស្រីប្រហែលជាង400នាក់ក៏ប៉ុន្តែខូចខាតយ៉ាងណានោះមិនតាន់វាយតម្លៃដឹងនៅឡើយនោះទេ